គឺថាយើងស្វាគមន៍ទាំងអស់ចូលមកដោយសារអ្វីគឺទូទៅសម្លេងអ្នកស្ការខ្មែរគឺជាផ្ទាំង10ជាមួយនឹងរបបប្រជាហ៊ុនសែនហ៊ុនម៉ាណែតហ្នឹងបាទគឺជាផ្ទាំង10គឺថាយើងធ្វើត្រូវយើងកំពុងតែឈរនៅលើផ្លូវមួយត្រូវយើងអត់មានក្បត់គោលដៅអត់ក្បត់អត់វង្វេងសមរភូមិនិយាយចំទៅម្នាក់ស្ការខ្មែរគឺផ្ដោតទៅលើរបបប្រជាហ៊ុនសែនហ៊ុនម៉ាណែតបាទគឺយើងឈរនៅលើវិថីហ្នឹងជាវិថីមួយដែលយើងបានបាទប្រយុទ្ធជាច្រើនឆ្នាំមកហើយបាទហើយនឹងបន្តប្រយុទ្ធតទៅទៀតគឺយើងមិនបោះបង់គោលដៅរបស់យើងទេដូច្នេះអញ្ចឹងគេចូលមករំខានបាទរំខានអីរំខានទៅយើងបន្តបាទបន្តប្រយុទ្ធជាមួយនឹងបាទមេដឹកនាំផ្លាច់ការទាំងអស់ហ្នឹងបាទគឺយើងដាក់ទៅបាទហ៊ុនសែនហ៊ុនម៉ាណែតប៊ុនរ៉ានីហ៊ុនសែនអីហ្នឹងគឺយើងតែប៉ុណ្្នឹងទៅបាទយើងអត់មានទៅរញ៉េរញ៉ៃទៅឆ្លងឆ្លើយអីជាមួយអ្នកពួកខមមិនខ្មោចពួកខមមិនអីហ្នឹងយើងមិនទៅឆ្លងឆ្លើយវាខាតពេលបាទអញ្ចឹងយើងវាយតែមេធំធំទៅគឺបានហើយវាយតាយួនវាយអាយ៉ងយួនវាយអាយ៉ងពាក់ដួនហ្នឹងគឺវាឈឺបាទវាឈឺមែនតើវាបញ្ជូនមករំខានរាប់ម៉ឺនខមមិនគឺអត់បញ្ហាបាទអញ្ចឹងយើងនៅតែញញឹមនៅតែសង្ឃឹមបន្តទៅមុខទៀតបាទបងប្អូនខ្ញុំអវត្តមាន2ថ្ងៃដោយសារខ្ញុំជាប់បេសកកម្មទៅរដ្ឋ2គឺទៅខាង Rhode Island ហើយនិងខាងកណាតិកិតបាទគឺ2ដែលតែមកដល់ព្រីព្រឹកមិញនេះគឺមកដល់ពីព្រឹកមិញបាទហើយយើងទទួលបាននៅជោគជ័យនៅក្នុងដំណើរទស្សនកិច្ចរបស់ខ្ញុំទៅជួបជាមួយនឹងបងប្អូនអ្នកជាតិនិយមអ្នកស្នេហាជាតិនៅទីក្រុង Providence រដ្ឋ Rhode Island ក៏ដូចជានៅខាងកណាតិកិតបាទគឺមានការស្វាគមន៍ទទួលយើងខ្ញុំជាមួយនឹងសម្ដេចបីសាយប្រុសយ៉ាងរាក់ទាក់យ៉ាងកក់ក្ដៅបាទនេះគឺជាអ្វីដែលយើងកំពុងរឹងយើងចោះពង្រឹងកម្លាំងអ្នកប្រជាធិបតេយ្យបាទយើងចោះជួបជាមួយពួកគាត់បាទទោះបីក្តៅត្រជាក់រងាយ៉ាងណាក៏ដោយគឺថាយើងមិនរៀថយណាយើងហ្នឹងហើយអញ្ចឹងនឹងមានឱកាសទៅបណ្ដារដ្ឋផ្សេងៗទៀតបាទមិនមែនតែ Rhode Island កណាតិកិតទេគឺថានឹងទៅឲ្យបានជួបបងប្អូនយើងអ្នកជាតិនិយមនៅតាមបណ្ដារដ្ឋផ្សេងៗទៀតបាទនៅក្នុងឆ្នាំហ្នឹងបាទខ្ញុំនឹងបំពេញបេសកកម្មការងារបាទជាមួយអ្នកប្រជាធិបតេយ្យបាទបាទជាមួយអ្នកប្រជាធិបតេយ្យអូនបើមានការ invite ខ្ញុំគឺមានលេខទូរស័ព្ទបាទហើយយើងខ្ញុំមិនមែនទៅនឹងគឺទៅដើម្បីរកថវិកាទៅអំពាវនាវទៅស្អីទេគឺថាយើងទៅសួរសុខទុក្ខទៅជួបជុំគ្នាសំណេះសំណាលបាទផ្លាស់ប្ដូរយោបល់អ្នកស្នេហាជាតិរបស់យើងណាបងប្អូនណាមិនមែនថាយើងទៅដើម្បីធ្វើកម្មវិធីសប្បុរសធម៌អីផ្សេងៗអត់ទេគឺទៅលេងបងប្អូនតែម្ដងណាបាទទៅលេងបាទនេះបងប្អូនណាអញ្ចឹងបាទដំណើរទស្សនកិច្ចហ្នឹងគឺមានស្វាគមន៍ការស្វាគមន៍ពីលោកគូសាន់វ៉ាន់ឆាំបាទម្ចាស់ផ្ទះហើយនិងអ្នកមីងនិងបងប្អូនយើងនៅទីក្រុង Providence រដ្ឋ Rhode Island បាទបងប្អូនសាន់កាមេរ៉ាមកវិបុលជនវៀនបាទបងប្អូនយើងទាំងអស់គ្នានៅទីនោះគឺមានការស្វាគមន៍បាទហើយនឹងបន្តមកកណាតិកិតបាទហើយឥឡូវនេះគឺមកដល់ផ្ទះហើយគឺបន្តកម្មវិធីផ្សាយរបស់ទូទស្សនកិច្ចអ្នកស្ការខ្មែរតោះទៅទៀតបាទនឹងអរគុណបងប្អូនយើងអស់អ្នកមីងសារលីមួងហើយសារ៉ាន់ជុនបាទមីងឃៀងឆេងមរតកខ្មែរម៉ៅពូម៉ៅពៀមជីលៀងបាទបាទថ្ងៃនេះប្រធានបទគឺបកស្រាយអំពីគឺហ៊ុនម៉ាណែតមកបំពេញទស្សនកិច្ចបំពេញទស្សនកិច្ចនៅប្រទេសបារាំងគឺថាគេមកគេវាមានគម្រោងផែនការមករយៈពេល5ថ្ងៃមកអឺរ៉ុបមិនមែនថាមកបារាំងទេឥឡូវពីពេលពីថ្ងៃនេះវាមកដល់ប្រទេសស្វីសហើយបាទមកដល់ប្រទេសស្វីសហើយបាទគឺវាបញ្ចប់បេសកកម្មនៅប្រទេសបារាំងហើយបងសុខគុំមួយជម្រាបសួរអ្នកបងសុខគុំមួយពីប្រទេសបារាំងបាទគឺអត់មានបងប្អូនខ្មែរយើងទៅធ្វើបាតកម្មអីទេបើតាមព័ត៌មានគឺអត់មានទេគឺគ្រាន់តែមានដាក់ញាត់ជាផ្លូវការមួយទៅកាន់ប្រធានាធិបតីម៉ាក្រុងបាទបាទគឺយើងអត់មានធ្វើបាតកម្មប្រឆាំងនឹងវត្តមានហ៊ុនម៉ាណែតអីទេបាទគឺយើងមានត្រឹមតែដាក់ញត្តិទេអាហ្នឹងបើតាមយើងបានទទួលព័ត៌មានណាបងប្អូនណាបាទបងទីរៀលក៏ថាពួក MO កកអាស៊ីសេរីដល់ហើយខមមិនជាង 20k ផ្សាយរយៈពេល7ម៉ោងពីព្រឹកមិញចូលដល់ 31k នៅ TV មេស្ការហ្នឹងទីរៀលបាទពួកហ្នឹងគឺចូលមក 31k ខមមិនចូលតែមើលទៅវីដេអូពីព្រឹកមិញបងអូនធីតាហើយនិងសូភីក៏ផ្សាយពីព្រឹកមិញណាបាទហ្នឹងហើយ 31k ខមមិនគឺច្រើនមែនតើបាទច្រើនមែនតើដែលមិនធ្លាប់មានបាទបងស៊ីតាជួនជម្រាបសួរបងសុខសប្បាយបាទនឹងខ្ញុំចង់និយាយបញ្ហាព័ត៌មាននឹងពីរឿងហ៊ុនម៉ាណែតទៅបារាំងនឹងបាទតាំងពីថ្ងៃដែលហ៊ុនម៉ាណែតបាទទៅដល់ប៉ុន្តែខកខានដោយសារខ្ញុំជាប់រវល់អត់បានផ្សាយបាទអត់បានផ្សាយឥឡូវនេះគឺសរុបព័ត៌មាននឹងថាហ៊ុនម៉ាណែតទៅទទួលបានលទ្ធផលអីខ្លះបាទ
năng ai cứ tới về chỉ là cái nào mà bây ní bỏ bộ cùng mà đấy cứ về tại đại là bọn bốn về mình khóc lại ấy bị mau à break bị tới bị tên nào xem tiệt đến cứ về tập năng ai mà từ chụp con từ break ấy nó cứ về miền tại chùa tại đại luôn chùa mà nước ở từ tu từ ấy về nó tại đại nó cứ ở khóc lại đi và đấy là nó cứ xa để chết bộ cùng mà đấy bộ lại cá về thôi năng đầm bay ấy đầm bay bị chia bị thoát mà bị chia bị thoát đi mình men phụ quạt từ xóa công từ tour bây giờ đòi rẻ tiện đòi mọc sải để bọn bạn khởi những cục từ đây thằng miền ca kiên co cầm lăng bị sọc mai từ ấy chua và chua nẹt đại nơi bằng răng nơi em xem đang cứ từ chỗ luôn từ xóa công ấy đang là vì cái miền đây thì mà cứ bị ọt tầm lái vậy trăm tử nè mà cả thôi bạn đang bị ọt phải chạy đi mà đi mày đặt nom để trăm tử mày đặt nom để miền đầm cái tên mình mày đặt nom để kết cú bị phải chia đó thì mình chạm bạch đặt mà được bạch năng tới đây và thì mình đại lấy bạch sinh sinh thì mình đại thôi chẳng có bóng bốn bóng bạch chế mạch đại khơi miền chuộc ở miền chuộc hôn mà đại đấy bóng bạch chế bóng sọc cùng mới nơi bạch tế bạch đăng bạch tế bạch đăng mạch đại bóng tân tình ly và tân tình ly khơi hôn mà đại đấy chuộc hôn mà đại đấy và nẹ bạch đăng và ấy bạch chế hay chuộc bạch nhà ha à mạc bóng phốt nó cứ bóng bốn bạch đăng ấy cứ miền bạch lý bạch đăng cái phạ bình này nẹ đại mộc châu luôn và hai hôm hôm mà đấy nó cứ tha và lấy bảo thì chập hạ là nhẹ đại màu nó cứ tha cái nông mùi nhẹ nó cứ pi rồi dù rồi nó bảo tam có phố bọn miền đại tu bán đó nè nó nghe bọn tình tình lý mẹ đấy nhẹ bảo rằng là cứ thập hạ nhé vì màu trong nhẹ con trò hôn mà đấy nó bảo rằng nó mà cứ tớ ban và lý bảo rằng hạ vì này cứ nông mà nhẹ pi rồi dù rồi vì nhẹ pi rồi dù rồi nó gọi xóm mục và hỏi xóm mục nè เวทเวไอเวสมานแต่สกมายเวใจแต่เวก็ดุงก็แดงเลือดตึกใดกีเวจังอันนี้เวตาเวดูจิมปะฮันเวทาไปคลังออกจ้านะอ่างก็เป็นเมียนลอยวีนะมาจังมาถูกชุบเธอเพียงในปรังเนี่ยมันจะไอ้อดบานนี่ไอ้มาในตึกใดปรังนี่ก็มาเยียร์ใหญ่นะก็มาเยียร์ใหญ่อันนั้นคือภาพปีนี้ก่อนบ้านก็มาเอาแต่เก็บไว้ข้างนอกดักกุ๊กที่อันนั้นคือเวซ้อมเวกู้แต่คนมาในนั้นแปรมากระนั้นทางกรมคนจะทันบนวิกูแต่คนมาไหนนั่งไปปัดได้ปัดได้ก็จะกรมเนี่ยความโจรบกครุ่นกูแต่นายน้อมกรมมานายน้อมเหมืองเนี่ยไปช่างบะไปช่างกีกรุบฉบับนะกีดังกีรุ่นเอาไปได้ไปเชื่อเชี่ยทับไตกีกรุบฉบับนะกีดังปีฉบับเอาอ่ำเล็กเอาปัดอังไอ้กีกรุบนะเวียนหน้าแต่ผู้ความโจรผู้กรมมานี่นั่งไปอัดดังฉบับไปอัดกรุบฉบับที่หานั่งไปฉบับไรวิจังทานเอาสอกไม้ไปเธอไอ้บ้านเสียจัดนะบอกผมวิจังเธอไอ้เสียจัดมาตอนใต้มาปัดอังมาอ่ำเล็กมาจะป้อนกูไอ้สไปอ๋อไอ้สปีนมองเนี่ยมาอดเมียนไอ้ดิก็หมายถ้าไอ้เมียนเนี่ยเมียนออกยาเมียนไอ้เมาเมียนลอยไอ้จังใจจังทัวร์ไอ้ประเทศด้านนั้นเลยตึกในประเทศตะวันตกคืออดบ้านนั่นคือสปี very good new brother บ่าสรุสรุหมอกบ่าคือดำดังนั้นคือจะกลับไปนะเรื่องผ่าไปในเนี่ยความตรอกระดาษประชิดจนหมอกตัวตุลคนมาได้ทั้งบ่าคือมาเนี่ยปีรอยยูโรพี่เราอยู่รถพี่ใช้ตัวนักพาไอ้ทุนสงอที่อ่านหนังเบียมาบาเบียเบียนี่พาไอ้ทุนสงอจีนังเมงเคียงเชงกระทาพาลุยเบียมันควอลตี้เวอร์ผู้พาลุยไปเชียร์ปลอดขมายมาพาลุยไปเชียร์ปลอดขมายนั่งไงมันดังเชียร์เบียเธอเขาฉบับไอ้อย่างนั้นบางทีเก็บพาลุยเบียบ่าซีวีเนอร์ถ้าขยมเมอร์ปีประเทศกันดักยมโจจัดเมอร์เลยสมได้แจงของมวยเนี่ยนะออกคนเชิญออกคนนะออกคนดอกบอมออกเยอะต่างเนี่ยได้แต่ความโตกรมการเงินตัวสำเร็จเนี่ยการขมายมาออกคนเจียนไอ้กับปากกามาออกคนนะใครมาออกคนเราบอมปนยังเหมือนเต้นความโตนั่งโจชัดกรมการเงินยังช่องแจงประมวยเนี่ยมาแจงประมวยเนี่ยมาดังไงให้ประกาศได้หมอกนั้งหมอกปฏิบัติการนั้งคือท่ามาคราวปีซาแต่ได้เราบอกคนเหมือนเต้นมาคือซาเรียมดามหมอกลูกซอมแดงซีวิอัพเงินในยีเอาไปเซ็งเต้เขียวปีมาประเทศบารังนั่งคือมาอวดมาแพลงบอกเนี่ยในประเทศบารังนั่งซาบอกว่าคือแต่ปันนั่งไอ้มาอัพเงินในยีเอาไว้ปีรัฐพอลได้เวียดบานเทอร์บานนี่คือเขียวปีหมดบอกประมาเนี่ยความโตรบอกผู้เวียนในประเทศบารังนั่งมาดังไงช่องอ่านคอมเมนต์บอมป์ยังประดาประดาได้ซาบอมป์ยังเวียนคอมเมนต์มาประดาประดาบ้าองค์สมยับจะเปรียบสู้พองนะบ่าคือองค์สกสบายทอมนะองค์สมยับบ่าผ
ួតសុកលីពោសានក៏ថាផាកលុយនឹងមិនគ្រប់គ្រាន់ទេបងសូមឲ្យរដ្ឋាភិបាលប្រជាធិបតេយ្យដេញចេញមករស់នៅប្រទេសកុម្មុយនីសកម្ពុជាវិញមកវាគ្រប់គ្រងកុម្មុយនីសបាទអានឹងគឺថានឹងពេលក្រោយទៀតបាទយើងធ្វើអ្វីៗកុំឲ្យវាយស្មៅបង្អើលពោះនិយាយចំណាយើងធ្វើជាលក្ខណៈស្ងាត់ស្ងាត់បាទលក្ខណៈស្ងាត់ស្ងាត់កាលណាយើងធ្វើក្ដុំក្រាំងនេះបាទវាដឹងមុនវាទប់ស្កាត់បាទវាបាទវាដឹងដែរវាមិនមែនមិនដឹងថាវានៅប្រទេសប្រជាធិបតេយ្យវាទៅគ្រប់គ្រងកុម្មុយនីសគឺវាដឹងណាបាទវាដឹងមិនមែនមិនដឹងទេបាទមែនវាមិនដឹងទេប៉ុន្តែវាមិនតន់ជួបមិនតន់ជួបថាគេនឹងធ្វើទៅតាមផ្លូវច្បាប់ណាមួយណាបាទអានឹងឲ្យវានេះទៅបាទអញ្ចឹងរឿងហ្នឹងគឺគេមានគេធ្វើប៉ុន្តែគេយើងមិននេះទេតែយើងគេថាធ្វើបីឲ្យមានការស្ងាត់ស្ងៀមស្ងាត់បាទស្ងៀមស្ងាត់វាទៅគ្រប់គ្រងរបបហ្នឹងវាទៅគ្រប់គ្រងដើម្បីបានផលប្រយោជន៍ទេវាអត់មានរឿងទៅស្រឡាញ់ហ៊ុនម៉ាណែតស្រឡាញ់ហ៊ុនសែនអីទេវាធ្វើឲ្យមិនបានលុយបានអីទេវាបោកងាយយំបោកលើបោកណាបាទបោកលើបោកហ្នឹងហើយបាទហ្នឹងហើយក្រៅពីយើងថាព្រឹត្តិការណ៍ដែលហ៊ុនម៉ាណែតមកបរាំងនេះក្រៅពីបរាំងផាកពីនៃអ្នកគ្រប់គ្រងវាមានព្រឹត្តិការណ៍ផ្សេងៗជាច្រើនទៀតដែលក្នុងករណីហ៊ុនម៉ាណែតទស្សនកិច្ចនៅប្រទេសបរាំងនេះយើងឃើញមិនតន់មានឃើញថាជួបជាមួយនឹងប្រធានាធិបតីម៉ាក្រុងបាទជួបជាមួយនឹងប្រធាននាយកប្រដ័យម៉ាក្រុងហើយទទួលបានលទ្ធផលយ៉ាងណាទេគឺអត់មានបាទព័ត៌មានជាផ្លូវការហ្នឹងណាបាទគឺអត់បានជួបជាមួយនឹងប្រធាននាយកប្រដ័យម៉ាក្រុងហើយក៏ដូចជាលទ្ធផលនៃជំនួបហ្នឹងនឹងទទួលបានអីយើងដឹងថាការដែលហ៊ុនម៉ាណែតមកនេះគឺម៉ាក្រុងគឺត្រៀមបាទត្រៀមនឹងអ្វីនឹងឲ្យហ៊ុនម៉ាណែតឲ្យរដ្ឋាភិបាលហ្នឹងអនុវត្តនៅកិច្ចព្រមព្រៀងទីក្រុងប៉ារីសជាសំខាន់បាទនៅក្នុងជំនួបដែលមកមានការជួបជាមួយនឹងម៉ាក្រុងគឺថាបារាំងនឹងឲ្យរដ្ឋាភិបាលនឹងអនុវត្តឲ្យបានពេញលេញនៅច្បាប់បាទសន្ធិសញ្ញាទីក្រុងប៉ារីសបាទនេះគឺជាអ្វីដែលម៉ាក្រុងបាទម៉ាក្រុងគឺគាត់នឹងផ្ដល់បាទមេរៀនគឺផ្ដល់អនុសាសន៍ឲ្យរដ្ឋាភិបាលនឹងអនុវត្តនៅកិច្ចព្រមព្រៀងទីក្រុងប៉ារីសបាទគឺសំខាន់ណាស់បាទសំខាន់ណាស់គឺការអនុវត្តនៅកិច្ចព្រមព្រៀងទីក្រុងប៉ារីសបាទហើយនឹងហើយបងតិនតិនលីគឺថាមកសុំទានបារាំងគឺมันដូចជាมันមានអីនឹងដាក់ទានឲ្យទេដូចជាគេมันឲ្យទានទេបាទដោយសារអីដោយសាររដ្ឋាភិបាលនឹងมันអនុវត្តនៅកិច្ចព្រមព្រៀងទីក្រុងប៉ារីសហើយទីជាពិសេសគឺបានធ្វើទុកបុកម្នេញទៅគណៈបកប្រឆាំងបាទអញ្ចឹងគឺមកសុំទានគឺมันបានទេគេมันឲ្យទេបាទគេมันឲ្យទេបាទហើយសំខាន់បើសិនជាមកនេះបាទបើសិនជារដ្ឋាភិបាលនឹងវាល្អដឹកនាំត្រឹមត្រូវតាមប្រជាធិបតេយ្យគ្រប់សិទ្ធិមនុស្សអីផ្សេងណាឲ្យមានការបោះឆ្នោតត្រឹមត្រូវអីយើងជឿថាអឺរ៉ុបនឹងគេនឹងផ្ដល់ EBA ឲ្យវិញបាទផ្ដល់ EBA ឲ្យវិញប៉ុន្តែដូចជាគ្មានតម្រុយណាមួយគេនឹងផ្ដល់ EBA ឲ្យទេបាទមកនេះគឺមកបំពេញទស្សនកិច្ចនេះគឺមកបំពេញទស្សនកិច្ចខ្ចលនិយាយឆំទៅខ្ចលលទ្ធផលទៅវិញខ្ចលសូន្យលទ្ធផលទៅមកអឺរ៉ុប6ថ្ងៃដែលគេថាមកអឺរ៉ុបនេះគ្មានពេលសិបាយទេបាទគេថាគេគ្មានពេលស៊ីបាយតាមទៅទេមានតែបាយមានតែបាយទៅលើយន្តហោះតែគ្មានតែពេលស៊ីបាយមានតែបាយលើយន្តហោះឥឡូវខ្ញុំជួបដៃគូខ្ញុំដែរបាទមកជាមួយគ្នាពីទស្សនកិច្ចនៅរ៉ូតអៃឡង់និងនៅកាណាតិកិតបាទបាទជំរាបសួរសម្តេចរាមាធិបតីបាទយើងតាមជំរាបសួរបងប្អូនទស្សនិកជនទាំងអស់ដែលតាមទូទុំអ្នកស្ការខ្មែរទាំងក្នុងទាំងក្រៅស្រុកបាទបាទទាំងក្នុងប្រទេសនិងក្រៅប្រទេសបាទបងប្អូនគ្រប់គ្រងគ្រប់ទិសទីទាំងអស់បាទនៅអឺរ៉ុបនៅបារាំងនៅគ្រប់កន្លែងទាំងអស់បាទសុខសប្បាយសម្ដេចរាមាយើងទៅបាទជាមួយតិចបាទគាត់ទៅក្នុងយោអីវ៉ាន់អីវ៉ាន់ចូលក្នុងហ្នឹងព្រោះអស់កម្លាំងហ្នឹងហើយអូខេយើងបានជោគជ័យនៅក្នុងដំណើរបំពេញទស្សនកិច្ចរបស់យើងទៅជួបបងប្អូនអ្នកប្រជាធិបតេយ្យណាជាការមួយនឹងសួរសុខទុក្ខណាពួកគាត់ផ្ដល់នៅការរាប់អានរាក់ទាក់ទទួលពួកយើងឲ្យបាទដែលក៏ក្រៅពីឡើងបាទនិយាយចំទាំងការស្នាក់នៅហូបចុកគឺថាវាមិនអាចអត្ថាធិប្បាយបាននៅសម្ដាននៅទឹកចិត្តរបស់គាត់គាត់ថាយើងខ្ញុំប្រកាសថាខ្ញុំទៅផ្ទះពូសម្បត្តិចាំពួកគាត់មកពេញមកជួបជុំមកចាំទទួលហើយមុនណាយើងអត់មានឈួលគាត់អត់មានអីថាអីត្រូវតែមកជួបខ្ញុំខ្ញុំឲ្យម្នាក់100ដុល្លារ200ឡាយអត់មានជាការទឹកចិត្តជាការស្រឡាញ់គាត់ស្កាត់មកជួបតែម្ដងអ្នកដែលគាំទ្រម្នាក់ស្ការខ្មែរទូទៅម្នាក់ស្ការខ្មែរណាមិនចឹងសម្ដេចគេមានគាំទ្រនឹងឲ្យយើងសូមអរគុណដល់បងប្អូនដែលអ្នកអាចនៅរ៉ូតអៃឡង់ហើយបងនៅកាណាតិកិតដែលទទួលពួកយើងដោយតែកក់ក្រៅហ្នឹងហើយហើយគាត់ក៏ឲ្យជាយោបល់នៅពីពិភាក្សានេះពីរឿងនយោបាយពីរឿងហ៊ុនម៉ាណែតមកខាងអឺរ៉ុបមកប្រទេសបារាំងហ្នឹងខ្ញុំថ្ងៃមិញដូចបានឃើញវីដេអូហ៊ុនម៉ាណែតមកគេអួតគេស្អីគេមកដល់បារាំងគេថា
គេនិយាយទៅវៃប្រហាម៉ាក្រុងនឹងថាម៉ាក្រុងនឹងមនុស្សល្ងងអីដែលហៅមកជួបប៉ុនម្នាក់មកជួបមកអីហើយទៅដល់បរាំងហើយរៀបនាមដាក់គេទៀតមិនតែគោលដៅរបស់វាខ្ញុំឆ្ងល់វាមិនខុសពីអូវវាមិនអត់ខុសគ្នាអានេះមកដល់ប្រទេសបរាំងវាអត់គិតគូខ្វល់ខ្វាយពីរឿងបញ្ហាប្រទេសជាតិពីរឿងបញ្ហាដែលធ្វើប្រទេសរីចម្រើនវាមកជួបជុំថាពួកគ្នាវាមកគ្រប់គ្រងនឹងហើយមកនិយាយប្រកប្រាចប្រកប្រាចបាទមកបាច់ប្រូរឿងនិយាយចង់និយាយរឿងអត់ប្រយោជន៍ច្រើនអត់មានរឿងអីដែលផលប្រយោជន៍ដល់ប្រទេសជាតិទាំងអស់បាទបាទជាការពិតអត់ដែលមកនិយាយថាឲ្យខ្មែររួបរួមគ្នាខ្មែរសាមគ្គីគ្នានៅក្រៅប្រទេសនឹងយើងថាមិនបកប្រឆាំងបកកណ្ដាលគេទេយើងជាពលរដ្ឋខ្មែរតែមួយគ្រួសារខ្មែរតែមួយស្រឡាញ់គ្នាសាមគ្គីគ្នាអីអីអញ្ចឹងអាហ្នឹងយើងជាមេដឹកនាំប្រទេសមួយយើងគួរតែផ្ដាល់មកអញ្ចឹងហើយមិនមែនត្រូវមកសាឌៀមដាមផ្លែផ្កាវាយប្រហារអ្នកនេះអ្នកនោះទេយើងជាមេដឹកនាំមួយយើងនិយាយឲ្យវិញជាលក្ខណៈសាមួយដើម្បីឲ្យចំណេញទៅដល់ប្រជាពលរដ្ឋណាប្រជាពលរដ្ឋគេចង់ស្ដាប់សាហ្នឹងណាគេចង់បានថាមកហ្នឹងមានចំណេញអីខ្លះបានសេដ្ឋកិច្ចអីខ្លះទៅក្នុងប្រទេសនោះមកជួបនឹងបារាំងមានក្រុមហ៊ុនណានឹងទៅអភិវឌ្ឍនៅប្រទេសខ្មែរបាទជួបជាមួយម៉ាក្រុងម៉ាក្រុងបានផ្ដល់អីខ្លះត្រូវតែបង្ហាញឲ្យប្រជាពលរដ្ឋបានដឹងតាមពិតតាមពិតការនិយាយស្ដីរបស់វាក្រៅពីនឹងជម្រាបសួរបងឆៃប្រាពីវាយប្រហារក្រៅពីឌៀមណាមនៅយើងអ្នកប្រជាធិបតេយ្យវាអត់មានអីខុសប្លែកពីអូវាវានិយាយក្នុងស្រុកមកចិត្តមកនិយាយដល់ក្រៅស្រុកទៀតនៅក្រៅស្រុកយើងមិនបាននិយាយប្រាប់គេគេដឹងគ្រប់គ្នាឲ្យថាការឡើងការដំណើររបស់ហ៊ុនម៉ាណែតនឹងបានដោយរបៀបណាបាទនេះបើសិនជាមេដឹកនាំប្រទេសគេផ្សេងគេគ្មានមុខមកជួបដែលជាមេដឹកនាំប្រទេសមហាអំណាចមួយហើយគេខ្មាស់គេទៅធូបអួតប្រាប់គេតែរឿងមកវាយបោកវាយប្រហារតែខ្មែរគ្នាអីណាយើងនិយាយថាមុខការពួកនេះដូចអត់មានធ្វើអីសម្រាប់ប្រជាប្រដ្ឋខ្មែរយើងអត់ពិតប្រកបដែរគឺពួកវាដើម្បីញុះញង់បញ្យុះធ្វើឲ្យខ្មែរយើងគ្រប់ទិសទីប្រឆាំងតែគ្នាស្អប់តែគ្នាធ្វើឲ្យតែខ្មែរយើងប្រកាន់បាក់ពួកអានេះនិយាយចំទៅវាបែកចែកដើម្បីបំបែកខ្មែរយើងជាពីរអត់ដូចការទៅគ្នាមែនទេបាទវាបើវាគ្រាន់បើវាបើចំហមកបើកការជួបជុំជាទីសាធារណៈធារណាមកបាទពួកខ្មែរគ្រប់រូបទាំងបាក់ប្រឆាំងតែអីអាចចូលរួមបានបាទហើយពួកយើងនឹងចូលរួមហើយយើងនឹងដាក់សំណួរបើកឲ្យគេសួរបាទសួរចម្លើយបាទដល់គ្នាមកគ្រាន់បើឯងមកអង្គុយនិយាយតែម្នាក់ឯងឈរនិយាយតែម្នាក់ពួកសត្វគេហៅខូចផ្ពាល់ខូចអីតាមប្រពន្ធចាំនេះបាទនិយាយរឹកអត់ប្រយោជន៍របស់ការមានខ្ញុំថោកគេមិនទេខ្ញុំមិនដែលឃើញនយោបាយប្រៃណាទៅបាទលើទីសាធារណៈជួបបងប្អូនអួតដល់រឿងស្រីថើបអីណាអួតមិនចឹងខ្ញុំស្មោះមិនដល់មិនខុសពីអូវាមិនដល់រៀននិយាយដល់រឿងអត់ប្រយោជន៍និយាយដល់រឿងអត់ចេះខ្មាស់អាមិនខុសគ្នាអាឪកាខោវាទេអាកូនកាខោឪកាខោវាពូជតែមួយអានេះពូជអាពូជអួតអាពូជអួតអួតអត់មានបានធ្វើអីអាពូជអួតហើយអាពូជសុំទៀនហើយនឹងគេអាពូជមួយតាក់មួយគេទៅប៉ុណ្ណឹងអានឹងពូជវាតែប៉ុណ្ណឹងបើវាគ្រាន់បើមានបើក៏តឡាការអីគេទៅសើបរឿងសីជើងសវតនានោះដែលស្លាប់ដោយសារមូលហេតុអីនោះអូគ្រាន់បើតាក់ព័ន្ធនឹងវាមិនអាចនិយាយអួតបាទជើងសវតនាស្លាប់ដោយសារវាហ្នឹងហ្នឹងមកថាហ្នឹងមិនមែនដោយសារអ្នកណាផ្សេងគឺដោយសារវាហ្នឹងបានជើងសវតនាស្លាប់បាទហើយវាអួតថាស្រីស្រីណាទៅបំណងទៅចិត្តវាថើវាជាប់ក្រេបនោះសង្ស័យទៅជួលគេធ្វើអញ្ចឹងទៅសិតគ្នាវាអាណាតែចង់ថើពួកអាមុខឆាយអញ្ចឹងទេមែនទេអូយទៅថើបអាកូនយួនហ្នឹងអូយគេគ្រាន់តែលឺឈ្មោះគ្រាន់តែលឺតកូលវាគេចង់ក្អួតបាត់ហើយគេបង្ហាញភាពឲ្យគេជឿចាប់ទូទាំងប្រទេសខ្មែរវេទនីសពបែបយ៉ាង30 40ឆ្នាំហើយអាណាតែចង់បៀតវាទៀតហ្នឹងវាមានតែពួកដូចយើងថាគេថានិយាយព្រឹកមិញអញ្ចឹងអ្នកដែលបរាំងទៅទទួលហ្នឹងសិតតែពួកដែលមិនគិតពីប្រទេសជាតិមិនគិតតែផលប្រយោជន៍តបវិញបាទអូនសវណ្ណកាមេរ៉ាពួកបងតាំងពីដាក់នេះមិនមានកម្លាំងប៉ុន្តែមានកម្លាំងចិត្តកម្លាំងកាយនឹងវាខ្សោយតិចបើតែកម្លាំងចិត្តគឺថាអត់ខ្វះទេកម្លាំងចិត្តគឺថាទោះបីហត់យ៉ាងណាក៏នៅតែឡាយព្រោះដាច់ព័ត៌មាន2ថ្ងៃនេះគឺចង់និយាយរឿងអាហ៊ុនម៉ាណែតមកប្រាំងហ្នឹងមកសុំឲ្យម៉ាក្រុងដកនៃការចាប់ខ្លួនហ៊ុនម៉ាណែតទីសំខាន់នៃរឿងគេថាមកអង្វរកឲ្យប្រាំងដកអានៃការចាប់ខ្លួនហ៊ុនម៉ាណែតហ៊ីងមិនហៀងនឹងហុយពិសិដ្ឋណាអានេះមករំលោភវាមកវារំលោភដែរអ្នកថាបតីភាពច្បាប់ប្រទេសគេណាអាឪខ្លួនឯងជាមេឃាតករបជាឲ្យអង្គរៈគុកប្របែកសម្រាប់ប្រជាពលរដ្ឋហើយខ្លួនឯងមកសុំឲ្យបាត់ឆាប់បានសុំឲ្យដកដីកាចាប់ខ្លួនអាជនក្បត់ជាតិមេឃាតករ no ប្រាំងសេប្រាំងសេ no ណាប្រាំងសេថា no ណាប្រាំងសេថា no ប្រាំងសេ no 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 តែ no ប្រាំងមកក្រុមថា no ទៅនៅប៉ះណាអត់ទេត្រូវតែចាប់អ្នកគាត់ត្រូវតែជាការចាប់ហ៊ុនសែនឲ្យបានអត់មានរឿងទីណាមកសុំដកអីទេហើយត្រូវប្រមាក្រងត្រូវឲ្យអនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារីសឲ្យខានតែបានណាមកហ្នឹងហើយវាអត់មានទំនីព័ត៌មាននឹងចេញទេអត់វាអត់ទំនីព័ត៌មាននឹងឲ្យប្រជាពលរដ្ឋដឹងទេបាទបងបត្រាទេគឺថាណងម្នាក់ណូ
bà đang gần nô lại một đội đi ca mấy ở đây ở anh ở cả khâu anh mấy khi tôi có chia cục cọp bay kỳ miên pho tang miên y thẩm thử nè để ở miên hưởng màu đấy màu xong ở đó hưởng đi ca nâng ở đây thử chạp chạp ơi ở miên này ở một cái nó ở lại màu bông hà lợi nâng ấy nó ở lại màu bông mà bà đang cái chạp ít nó cho mấy ảnh đẹp nó đấy tôi hôm nay thì màu lực này vì con là màu đồng bây giờ xong khi ở tour school phía sau sẽ bắt rồi vì ở bây vì để dùng bài của việc sau ngày nắng mà thôi tu tiền bị phục lộ từ bờ tây này bờ tây nó cứ đập bay tin tiếc xong mà cái tour school phía sau sẽ bắt rồi vì tạm này vì ông nên coi bài kết bì rừng ở tây chiết kết bì rừng càng nghe bỏ bom chỉ bỏ khi biết lang này dễ đã khi biết làm lực cái EBA na xong cái tiền lang vô EBA mà bên dân là cái prai đó sai này dùng bài dân nó cũng rule ai bờ chiết bỏ rồi không ai ở group lực kết hợp tay bằng lòng ho lực sai sắp bây giờ việc ở đây gì đây việc món gì điểm tam thang sản kê này gì trong các con đường lục sản gì sơ đặt tha nhận vô bài chả phải xa màu ina ri rèn đừng nhận vô bài vị kinh nghĩa cái trong prep tâm kê đang mà con vị kinh khăng lên cái vị kinh bằng cái đặc nông bắt tay hàm ngay ấy vị kinh này là tam chiến khảo ấu đặc nông bắt tay khảo mà do mà cái và mình bên trên làng nói cả bắt nào rồi bỏ chỉ cần control đấy nâng trong tâm bởi vì ở vô trên control เปรียบเทียบตึงคนไอ้โดยสมาร์ทมากรองนั่นเปิ้ลนะเพียงมากเองบ้างอ่ะอู้อ่ะจับบ้านดอกเพียรอยนี่มากรองตึ้งอู้ตะกู้วิ่งเข่งเองไอ้น่าจังตัวเปรียบเทียบมากรองเข่งเองเข่งเองไอ้น่าโอ้ยเข่งเองเกมเมื่อเกมเทิมมาหาไหนให้อดเมียนตัวเปรียบเทียบหน้าประเทศมวยสุดสมาร์ทนั่นเกิดได้เลยกองจังหาไอ้ดักน้องกัมพูชีสมาร์ทนั่นการดักน้องเปรียบดังโน่น้องไงดังน้องไอ้อดเมียนถึงไอ้สมาร์ทธนาสมาร์ทมุกสมาร์ทหมดไอ้กี่เด้ออดเด้ บารังมหาอำนาจเลยไปพบโลกอดเมียนในอดเมียนสมาร์เลยเบอร์ในเรีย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 
យមកហ្នឹងគឺគេអោយបាត់ទៅហើយបោះឆ្នោតសេរីត្រឹមត្រូវយុត្តិធម៌មានលទ្ធិប្រជាធិបតេយ្យគ្រប់សិទ្ធិមនុស្សអីអីគេអោយ EBA គេអោយ GSP អីយ៉ាងស្រួលប៉ុន្តែអានេះអត់អត់ទេខ្ញុំថាវាគ្មានទេសម្រាប់គ្រាមាបាទណែយើងគិតមើលយើងគិតថាការដឹកនាំរបស់អ៊ូយ៉ាងបន្តវានឹងថារីចម្រើនខ្លាំងណាយើងឧទាហរណ៍ត្រឹមតាផ្លូវ20ខ្នល20គីឡូម៉ែត្រសោះវាចាំលុយចឹងធ្លាក់មកឲ្យដែរតើវាមានមុខមាត់អីវាមានសមត្ថភាពអីធ្វើឲ្យប្រទេសរីចម្រើនបើហើយវាបានដដែលសំគេដែលអួតគេហើយឃើញការបង្កអស់រូបរបស់វាដោយថាឥឡូវនេះវាធ្វើឲ្យផ្លៃពីកាមកពីអាមេរិកវិញកាមកពីអាមេរិកហើយវាបានត្រៀមខ្លួនដែរជួបនារាជួបនារាថតបងនិយាយចាំវាបានជួបនារាគេអត់ជួបវាបើហើយវាអត់មានអីអួតបរាជមកដល់លើនេះហើយគេរៀបចំឲ្យគ្នាគេនឹងចាំថតអរគុណដែលចាប់ដៃជាមួយអ្នកណាចាប់ដៃមួយណាថតជាមួយទាំងអស់ដើម្បីបោះបង្អួតប្រជាជនខ្មែរនៅក្នុងស្រុកថានេះគេការងាររបស់គេធ្វើដើម្បីគេទទួលស្គាល់អ្វីដែលវាចង់បានគឺការទទួលស្គាល់វាជាស្របច្បាប់ទេអ្វីដែលអរគុណម្ដាយចង់បានអរដ្ឋាភិបាលហ៊ុនម្ដាយរដ្ឋាភិបាលរបស់ហ៊ុនសែនវាចង់បានប៉ុណ្ណឹងឯងបាទចាំពូបងប្អូនយើងរឿងក្ររឿងខ្សត់រឿងណាចាក់ចេញពីប្រទេសវារំលោភសិទ្ធិធ្វើបានអ្នកណាណាវាអត់ដែលនិយាយវាអត់ដែលខ្វល់ខ្វាយវាអត់ដែលបោះស្រាយបញ្ហាហ្នឹងបាទវាអត់អីទាំងអស់អ្វីដែលវាចង់បានគឺវាចង់បានតែប៉ុណ្ណឹងអត់មានរឿងងល់ស្របច្បាប់អត់មានអីទេគេអត់គួរស្គាល់ទេតែគេថាណុងណុងគេថាណូណូហើយបាទណូណូហើយគេថាសួស្តីគេថាគាត់កាំងស្ាយជាមួយខ្ញុំចូល early ដែរបើតែខ្ញុំបោះលីងទៅគាត់អត់បានចូលប្រហែលជាគាត់អស់ប្រហែលជាគាត់នេះណាគាត់រវល់ឬមកយ៉ាងណាបើតែចាំពេលក្រោយទៀតចុះសួរជារារីចម្រើនគ្រូបារមីហ្នឹងអាគ្រូបារមីហ្នឹងកាលពីអហ៊ុនម៉ាណែតតាន់ហាមកសូនលិចឥឡូវមកពេលអហ៊ុនម៉ាណែតហាមគ្រូបារមីចេញមកគ្រប់កន្លែងហ្មងចេញមកអូអូម៉ៃតម៉ៃនេះមានអ្នកលក់លេឆេញចូលរុកបារមីអ្នកលក់លេចូលរុកដល់ឡាគ្រប់ធឺហ្នឹងចឹងសង្គមដឹកនាំដោយតកោលហ៊ុននេះវាមិនត្រឹមតែសំដែងនឹងអាមេដឹកនាំទេសំបីតាប្រជាជនការរស់ស៊ីក៏សំដែងដែរវាអត់មានការពិតសោះបាទវាអត់មានការពិតបញ្ជាក់ថាបាទគុណធម៌នៃការដឹកនាំវាអត់បញ្ជាក់ថាគុណធម៌នៃពុទ្ធសាសនាយើងខ្មែរយើងពីដើមយើងគេគោរពគេស្រឡាញ់គេរាប់អានដោយសារតែគុណធម៌ពុទ្ធសាសនាយើងគឺបាទចិត្តល្អទៀងត្រង់មិនដែលនិយាយកុហកតាមទាំងអស់ហ្នឹងបាទលើបាត់បងបងប្អូនសូមបែរការរូស៊ីឯតាមអនឡាញក៏បោកប្រាស់ដែរដូចជាមានអាពួកតប MOU វាចូលមកបំផ្លាញអស់ពួកយើងក្នុងការផ្សាយបណ្ដាញសង្គមហ្នឹងវាចេញមករាប់មើលខមមិនមិនព្រឹកមិនហ្នឹងក្រុមការងារយើងនៅខែមក30,000 ខមមិនបាទ30,000ខមមិនទាំងបងប្អូនខ្ញុំចូលមើលម៉ែខមមិនវាគាត់ណា
còn là bộ chuột bộ lọp nó trong lọp phòn đây thầm thở bà mày say yun ở cô bình bờ tây hay mùi nó người riêng về đôi say yun đang về ta bị chốt bà mày anh đặt tv say say nó bị phỏng lăng từ bà sát về hia tiếp nó bị phỏng lăng từ chỗ rụp ấy ấy bia hay tha bia nó mau chui mai chui ấy nào bia pull là món rồi nè pull là cái họ lăng từ bà sát về hia đang tiếp bị bố lăng từ về ai khôi bà sát khôi ấy về lăng từ bắt bò đòn bà sát bà ram sát ấy nè vì nó riêng về yun sát là món nè vì trong nó buộc vì trong phần mát đó là rock mai á nó bị trong từ sáp thì mỗi cứ bị trong ba chế bảo bản thì phẩm bẩn nè về tp về trong từ sáp từ pull ba mươi anh đã tp sẽ để tài chiến nhẹ về rock mai sẽ để chiến nhẹ để miền ba mươi mà rất không cua chui để chết bao nhiêu ở trong đường vì sao mai muốn nó bị trong mà từ sáp mà trong phẩm bắt nó không đậm nặng cái này ôn duôn ý à lê đập thong con à lê đập thò à duôn cả tôm à nghĩ à bạn thà việc tranh mau bóng việc tranh mau bóng cái đầu mà ca đập non là bà con duôn nó cứ tranh mau cứ ba rồi mấy nó like mình đen hay nó âm ô của comment nên nó to mọi Facebook nó mà là đơn thao rụp ôn là đơn số đây và tranh từng vật tranh từng vật của bọn biết nó cứ update thì mỗi kịp hai này của anh em con trò hôn mà mau bán nó mà đẹp rồi euro từ ta trong bàn quả miền nó nhầm sửa bài chật nó phạm rồi euro nó tịch phá ấy ở chỗ biết phá bây giờ anh đi biết mà mau về phóng thơ đúng đang thơ chút liên lạc với răng với thơ về đôi chơi cha nơi sọc mai hãy ọt màn đi bắp cứ cho bắp cho bắp cứ cho bắp nơi và thêm hàm này và đá con trai gây amen tên nó có mở gương bao và đá bạc trang về sân dịch phơi ở miền làm la phiếp đôi sân đấy để mấy con lợn lăng thưa với PTK sân đấy tới không ai group nền ca na trăng su ấy su đang tới à đang chơi dương mấy đặc ngon ở tê as om dương thưa với kỳ thạc thưa miền mình khai thưa với phương mà có mà là biết máu nông sao và đấy về khai cả mà về thà bờ sân đi về thưa đang kể khai qua vài chương qua đi đôi ở miền ở cả khâu miền mỏm đấy thử các bạn vài chương được khai cả mà một về chẳng vận tay khi mình thưa đón thạc đông tê khi mình thưa đón thạc đông tê là dương bờ sân thì dương là o bờ dương thầm thở đó khi mình từ phơi khi mình đo bên đóng đi đấy ba con kia lăng gì bị chân mình tẹt bỏ lơ mà nâng à lại điểm là một cái lúc một lệ nâng à để cho mắt tung chập đám ấy và chỉ mà mong nữa để cái bài mà bấm này kiếm chỗ gọi này ở ban khơi này bị bài bơ chỗ lại ở đi này lý là xây lật ngã là quẩy quẩy và bỏ miếng bỏ bật liềm nó gọi là tục thế và thì mỗi cứ ảm ma thì mỗi cứ phải bên đấy của nó mười euro pi rồi euro ảm ma thì pi cứ tha xong mọi cái đó để ca chập luôn hồn sai hồn sai nên đang hình mình hiên hơi bị rất cái mình ở đó cái ta xây thành non nè đang mà còn thành non ấy mà đó mấy ọt miếng đường mà đó đây miếng là tranh để ca chập thêm ngay khỏi tranh để ca chập vậy mà đòi ngay khỏi ấy có học hay anh rất cứ anh cứ tô có bọt chuyện đấy đây và đánh bạc chia bọt mà đang ở cái chuẩn và đánh bạc chia bọt đi cái là anh đấy bà sang cô bọt đây bộ quạt nơi nó còn có mà đang ở cái chuẩn và chăng nó được diệt à nó cứ thử trăm bách để thử cắt tô của ấy mày đặt ngon đó chùm liếc bạc chia bọt đi đồng bọn môi tao đồng bọn môi đấy à nó mà đang mà ở cái chuẩn ắt ban để thử tại và đóng à nó làm đấy cái công thư hưởng nặng này về thằng này bà làm đấy cái công tại chặt ca đường nặng đấy đường đây phải đánh bị chia bớt vì đồng bọn có từ đơn tại nắng cứ chia ca phải sang luôn chuyện làm đấy cái công tại tranh cho bắp nắng mà nắm bấy đại toàn cảm đường nắng mình ai ông tài chính này tính có cái nước thôi đấy hỏi lâu đây đồng nai ông ca sản chiết nâng cho tôi sắp mai mà nó tiếp nó khai bày mà nó tiếp kê nâng của thiện xá kê nâng đặt sầm biết lơ hôn mà này đọc sai bài hà đại viện đánh bị gì vừa đọc trên bì đây cầm nào bị tẹt cầm nào bảo quá hỏi đòi ở miền sông non trăm trâu gì trong đó cứ vừa biết lon kê nằm bây giờ đây toàn nó chui lại còn hôn chân bà ở quân phụ Richard Lyon chuẩn có không ai tăng tiền ở quân à đó ở quân phụ sốt bài sốt đây thôn ngày đi bảo quân đang chui vào không ai Liberty có tháp pi rồi euro hay còn đang pi pon nẹt mới về tới chỉ bằng luôn muốn cỏ à chỉ sai sắm hơn euro hay muốn cỏ à vậy rồi lôi mới phụ việc anh ấy việc khai thế việc khai đang cặp bằng lụa đấy à lôi bằng phần thằng gì mua với tôi với gì mà khoa lụa bằng họ ngồi tiệt ra đây bây giờ lôi bộ nhà lôi bên liên lôi có khoa sau này cái miếng bên trăm đôi chia bằng bàn năm muốn côn chơi ở hôn mà đấy đang mà liên lôi nó đang vô lôi mau đi vào đang chập bàn là ba chia đôi chi mà liên từ lá nơi phải liên từ thao đắng bỏ đầu trong tơ vào in bên trăm đấy và
ឯជាប្រហែលឆ្នាំមុនណាដែលកូនចៅហ៊ុនម៉ាណែតមកយកលុយមក2023 2022ហ្នឹងបាទចុងឆ្នាំប៉ុណ្ណាវាអត់យូរទេរឿងហ្នឹងថ្មីថ្មីដល់ឡើយដែរបាទណាណែអញ្ចឹងគឺថាវាប្រហែលណាបាទ2លានដុល្លារបាទមុនកាច់សោះបាទសុខថ្ងៃមួយថាបើបារាំងដកដីកាមែនអញ្ចឹងច្បាប់របស់បារាំងមិនអីទ្រាយទេប្រទេសមិនអាចធ្វើតាមបំណងវាត្រឹមត្រូវវាព្រោះមកក្រុមរដ្ឋប្រទេសនៃត្រាប់ដីរបស់គេគឺអត់មានសិទ្ធិគ្រប់គ្រងលើទៅតុលាការទេបងប្អូនតុលាការអាមេរិកតុលាការបារាំងតុលាការដែលគេឯករាជ្យណាទៅយុវរដ្ឋត្រីឬក៏ President មួយគ្មានសិទ្ធិគ្រប់គ្រងទេមានតែតុលាការតុលាការនឹងប៉ណ្ដឹងយុវរដ្ឋត្រីនឹងឲ្យធ្លាក់ដកតែពីតំណែងវិញមិនត្រូវបងប្អូនគេដូនតាធំដូនតាធំមើលឡើងតុលាការប៉ណ្ដឹងឡើងឆេះគូមហាសុខីឲ្យប្រេសដិនទៀតទៅតុលាការគេឯករាជ្យអត់មានទេណាច្បាប់គេឯកអស់គឺគុកមិនថាប្រធានាធិបតីអនុប្រធានាធិបតីរដ្ឋមន្ត្រីក្រសួងការពារជាតិគឺអីទេក្រសួងយុទ្ធសាស្ត្រអីទេគឺថាតុលាការគេឯករាជ្យមិនមែនប្រជាមិនមែនលោកលន់មិនមែនតុលាការតេឡេកំងដោយពួកឯងនឹងលោកលន់រឿងកិច្ចការតុលាការអត់ទេគេឯករាជ្យច្បាស់នោះណានីតិបញ្ញត្តិនីតិប្រតិបត្តិគឺចែកដាច់ច្បាស់ណាណាគេមិនធ្វើការញ៉ៃលើឯងនឹងចង់ដោះលែងឯងនិយាយឲ្យដោះលែងទៅអត់ទេគេអត់មានទេណាដូចខ្ញុំបាននិយាយចឹងរឿងដីកាចាប់ខ្លួនហ៊ុនសែននឹងនៅតែចាប់តដែលមិនថានៅទីណាទេមិនថានៅទីតាទេណាគឺនៅតែចាប់ជានិច្ចបាទឲ្យតែចេញមកក្រៅប្រទេសសេរីគឺត្រូវហើយអត់មានរឿងនេះទេណាហើយរឿងថ្មីរឿងនៅជំនះប្រជាពលរដ្ឋចេញពីតបអង្គរនេះទៀតអានេះក៏ត្រូវរឿងតុលាការដែរហើយជាពិសេសឥឡូវសាររដ្ឋអាមេរិកនេះកំពុងតែចាត់ការរឿងហ្នឹងក្តៅបំផុតខ្ញុំទៅតែទទួលបានព័ត៌មានថ្មីថ្មីនៅក្នុងថ្ងៃនេះពីបញ្ហាជំនះប្រជាពលរដ្ឋនៅតំបន់អង្គរគឺស្មើនឹងរឿងដែលជាប្រតិជនជារឿងមួយมันអាចទទួលយកបានទេបើសិនជាការធ្វើនឹងទៅសុខដុមរមនាប្រជាពលរដ្ឋជំនះពីកន្លែងមួយទៅកន្លែងមួយហើយឲ្យគាត់មានសេចក្តីសុខជីវភាពរស់នៅមានផ្ទះសម្បែងត្រឹមត្រូវមានអីអាហ្នឹងគឺមិនអីទេប៉ុន្តែយកដូចយកប្រជាពលរដ្ឋទៅសម្រាប់ចោលតែម្ដងនិយាយចំទៅការយកប្រជាពលរដ្ឋចេញពីតំបន់អង្គរនេះគឺហាក់ដូចជាយកប្រជាពលរដ្ឋទៅសម្រាប់ចោលតែម្ដងអត់មានគិតគូរអត់មានអីទេបើជាផែនការវាគឺវាធ្វើបែបហ្នឹងបាទអានឹងគឺអត់បាននេះគឺថាអន្តរជាតិគឺគេកោតទោសណារឿងបញ្ហាហ្នឹងហើយជាពិសេសខាង UNESCO យូអង្គការ UNESCO គឺគេសហការគ្នាបាទគេសហការគ្នាបាទអញ្ចឹងគេប្រមូលផ្ដុំបានព័ត៌មានច្រើនណារឿងបញ្ហាហ្នឹងបាទគឺរបបហ្នឹងគឺมันអាចរួចខ្លួនបានទេបាទបងស៊ីតាជួនជំរាបសួរហើយបានជួបប្រធានាធិបតីបារាំងមិនថាសំឡេងល្អទេព្រោះស្រុកបារាំងអំណាចធំគឺស្ថិតនៅលើតុលាការឯនោះទេបាទជាការពិតបងស៊ីតាជួនបាទបងស៊ីតាជួនថ្ងៃនេះខំសួរមកគុំសិរិនផាន់ជំរាបសួរជួបគាត់យកមិញម្សិលមិញនៅខាង Rhode Island អ៊ំចាស់ដែលគាត់មកចូលរួមជួបជាមួយយើងណាប្រុសបាទណាអ៊ំមួយណាសិរឿនផាន់អង្គុយជិតខ្ញុំបាទអូបងសិរឿនផាន់បាទជម្រាបសួរគឹមជាវិធីថាបាននៃបានបែបនេះគាត់ជាល្អណាស់បាទគឺត្រឹមត្រូវបងប្អូននេះគឺជាដំណឹងល្អហើយបងប្អូនកុំអស់សង្ឃឹមបងប្អូនកុំអស់សង្ឃឹមឲ្យសោះបាទកុំអស់សង្ឃឹមហើយកុំបាក់ទឹកចិត្តនិយាយចំទៅការតស៊ូរបស់យើងអ្នកប្រជាធិបតេយ្យយើងអត់មានយកអារម្មណ៍មួយណាបាក់ទឹកចិត្តយកមកធ្វើកិច្ចការងារហ្នឹងឯងបាទយើងអានខមមិនបង Richard Lyon នេះគាត់និយាយថាលុយកាក់ដែលហូតម៉ណែតកាន់មកប្រទេសបារាំងហើយត្រូវកោយចាប់នៅពលានទៅហោះហ្នឹងហៅទូតខ្មែរប្រចាំក្រុងប្រទេសបារាំងឲ្យមកដោះស្រាយតែដោះស្រាយមិនបានដកទូតខ្មែរនឹងចេញបាទដកភ្លឹបអូដកដើម្បីបំបត្តិផោះតាងណាដកខ្លាចគេហៅទៅស៊ូហៅទៅនេះថាលុយហ្នឹងឯងយកមកធ្វើអីឯងមកបាទអាម៉ាណែតវាបាននិយាយថាការដែលវាមកបារាំងនេះវាមិនមែនមកដើម្បីថតសែលភីបង្ហោះទេឬមួយដើម្បីមកជួបម៉ាក្រុងវិនិយោគទុនរវាងវាជាមួយនឹងម៉ាក្រុងទេវាលើកឡើងអញ្ចឹងសម្ដេចនេះមែនបាទរដ្ឋណាឥឡូវមានយើងគាត់សុំទីមទីរ៉ាលីរីឡែនកាមគាត់ថាឲ្យយើងទៅ visit Washington State មកអរគុណខ្ញុំទៅបាទខ្ញុំទៅ Washington State ខ្ញុំទៅ Long Beach California បាទខ្ញុំទៅខាងនេះនៅរដ្ឋមួយមិនចង់ flex នៅបាទហ្នឹងមានកម្មវិធីទៅជួបបងប្អូនយើងនៅតាមរដ្ឋនានាទៀតបាទយើងធ្លាប់ទៅ East Coast បាទធ្លាប់ទៅខាង East Coast ទៅខាង West Coast ក៏ដែរទៅខ្ញុំក៏ដែរទៅខាង West Coast ខ្ញុំទៅបានច្រើនរដ្ឋដែរមកហើយនិយាយចំទៅនៅក្នុងការធ្វើកិច្ចការងារនយោបាយនេះគឺខ្ញុំបានស្គាល់រដ្ឋច្រើនមែនតើនៅសាររដ្ឋអាមេរិកនេះស្មាបងតារាសូជំរាបសួរហៃឡាំពីកាន់ Florida ជំរាបសួរបាទAnisa Luna ក៏ថា I bet those people who live abroadthe support Hun Sen regime are probably involved with illegal and grabbing in Cambodia. ជាការពិត
Anissa, Luna, it's true, everything, those people who support the Hun Sen regime, they are have property in Cambodia, so they have property and business, or their families are officer in the Hun Sen regime, so they have to be there. It's a man, it's a command, it's an order, it's a, yeah, they have to be visit him. If you don't, you might have trouble. អរគុណណាបងប្រៃជាភាសាអង់គ្លេសតាមបងប្អូនយើងបាទទីកាលល្អដែរមានបងប្អូនខ្មែរបងប្អូនយើងមួយចំនួនគាត់នៅទីនេះគាត់ជួនកាលគាត់អត់ចេះសរសេរសខ្មែរមកហើយអ្នកកើតនៅទីនេះមួយចំនួនយុវជនមួយចំនួនណាគឺយើងបានផ្ញើសារជាភាសាអង់គ្លេសខ្លះដើម្បីបានគាត់បានយល់ដឹងពីបញ្ហានយោបាយសង្គមនយោបាយនៅក្នុងប្រទេសរបស់យើងជាការល្អណាសម្រាប់វាមានបាទអរគុណណាចំពោះការឆ្លើយតបទៅអាលីណាបាទឥឡូវសំយោគហ្នឹងខ្មែរ English is great fire you okay?បាទបាទល្អណាស់ឲ្យតែសំយល់វាងនឹង great ten ទៅបាទmy english great five គេសំយល់វាងបាទសំជើញសម្ដេចណាលេអុយឡើងមកកាន់បន្ទប់ផ្សាយតែម្ដងទៅបាទខ្ញុំបាទសួរបាទសម្ដេចរៀបទី2បងប្អូនជួយជិតបងសម្ដេចសុកសិតបាទបាទសម្ដេចសុកសិតឲ្យដឹងយើងជួបគុំ thank you រលីកម្មមានម្នាក់គ្រប់គ្រងខ្ញុំបាទពីឥឡូវត្រីអាមីโกសម្ដេចបាទបានឡើងមកក្នុងថ្ងៃនេះបាទហើយជាថ្ងៃនេះគឺជាយើងបានទទួលបាននៅលទ្ធផលជាផ្លែការនៃដំណើរទស្សនកិច្ចរបស់ខ្ញុំទៅកាន់រដ្ឋទីហើយក៏ដូចជាទទួលបានព័ត៌មានពីរឿងហ៊ុនម៉ាណែតមកប្រាំងដើម្បីជម្រាបជូនដល់បងប្អូនយើងឲ្យបានជ្រាបបាទពីបញ្ហារឿងហ៊ុនម៉ាណែតមកអឺរ៉ុប6ថ្ងៃនេះគេថាអត់មានពេលស៊ីបាយទេគេស៊ីបាយនៅលើយន្តហោះរហូតបាទគេគឺឲ្យគេអួតគេថាដូចជាហត់នឿយណាហើយគេទៅជួបជាមួយប្រធានសមាគមប្រាំងអីអីណាមានប្រមាណ8លានក្រុមហ៊ុនអីណាអូយគេរៀបរាប់រៀបរាប់បាទវាកាត់តែវាហត់នឿយស្អីវាវាបានប្រាំងហៅមកនោះវាសុបាយចិត្តអររួចបានឡើងថាធូរជាងវាចូលមកនិយាយវាអញ្ញឹមមកអីផងវាអួតដល់រឿងស្រីថៅវាណាក្នុងក្រុមសារជុំជួបជាមួយគ្នាគេប្រហែលប៉ុណ្ណេះអានេះសុបាយចិត្តអានេះបានប្រទេសប្រជាធិបតេយ្យធំតៃប្រទេសមហាអំណាចហើយវាអញ្ជើញចូលមកអញ្ចឹងគឺវាសុបាយចិត្តណាវាព្រោះដំណើររបស់វាមានទៅតែប្រទេសកុម្មុយនីសទេក្រៅពីសុខចិត្តវាអត់មានកន្លែងណាទៅឬបានគេហៅមកម្ដងវាណូវាសុបាយចិត្តវាដូចបានការរបស់ទៀតណាតែនេះវាថាទស្សនកិច្ចរបស់វានេះជាទស្សនកិច្ចមួយចង្អៀតវាអត់មានពេលដេកអូតែដើម្បីអេកបាទបើសិនជាឪវាឪវានោះឆ្លៀតហើយបើចង្អៀតយ៉ាងណាក៏ដោយអាហ្នឹងឆ្លៀតមកមកអាមេរិកមកទៅណាគឺថាវាឆ្លៀតទៅរហូតដល់បានណាហ្នឹងរីឡាន់កាមហ៊ីដិនអឺណតធីងអ៊ីនអ៊ីនធីសវីសិតណាអាឪក្រខោវាឆ្លៀតទេណាទោះបីយ៉ាងណាក៏ដោយវាឆ្លៀតណាជួបអីអីអានេះមកវាមកវាត្អូញវាធ្ងោធ្ងោវាថាអត់មានពេលអត់មានពេលស៊ីបាយប្រជុំពីប្រទេសមួយពីនេះមួយក្រុមហ៊ុនមួយក្រុមហ៊ុនមួយវាថាវារវល់មកណាបន្តលទ្ធផលនៃការជួបប្រជុំរបស់វានឹងគឺអត់មានអីទេមកបងម៉ៅសុខសប្បាយបងហ្នឹងហើយចឹងវាអត់វាយើងសម្ដេចសុខសៀតយើងឡើងមកស្ងាត់ស្ងៀមទៅសម្ដេចសុខសៀតហ្នឹងគាត់មានសង្ខេបព្រឹត្តិការណ៍ហ្នឹងគាត់ដឹងព័ត៌មានខ្លះដែររឿងគេផាក់200យូរ៉ូឲ្យគាត់និយាយមករឿងហ៊ុនម៉ាណែតមកប្រាំងហ្នឹងបាទសុំជួយតាមពិតទៅខ្ញុំមិនមានដឹងអីលើសពីបងបងទេតាមពិតទៅដូចតែគ្នាហ្នឹងអារឿងគេផាក់ពីនៃពួកហ្នឹងម្នាក់200យូរ៉ូហ្នឹងគឺពួកនឹងលូពេញនៅប្រាំងហ្នឹងហើយហើយពួកគាត់នៅតែនៅលូវិញបងគាត់ចែកយកសួរលពូសមាឆាប់គាត់ចែកចាយទៅដល់គ្នាគ្នាយើងឲ្យដឹងទៀតពីរឿងការផាកពីនេះហ្នឹងបាទតែជៀបសួរបងបងម៉ៅអង្គសន្តិភាពបងអូនលីមេងហើយនឹងលពូឆាំបងខ្ញុំចង់បកស្រាយទៅរឿងអ្វីដែលហ៊ុនម៉ាណែតខំអួតលូខ្លួនឯងថានៅប្រាំងហ្នឹងអត់មានពេលស៊ីបាយអត់មានពេលដូចសម្រាប់ខ្ញុំចង់ប្រាប់ថាប្រជាពលរដ្ឋគេអត់ចង់ដឹងទេព័ត៌មានហ្នឹងណាបាទប្រជាពលរដ្ឋគ្មានអ្នកណាចង់ដឹងថាហែងមានបាយទីហែងអត់បាយស៊ីទេហែងទោះសម្បត្តិហាសាលបាយរកពេលស៊ីបាយបាយខ្លួនឯងបានអត់ទៅណាទោះសម្បត្តិហែងមានកុកកលៃបាទមានពេជ្រហែងដឹងកប់នៅតាខ្លះទេអត់ខ្វល់ទេហែងមានបាយស៊ីអត់មានបាយស៊ីគេគ្មានប្រជាពលរដ្ឋគេចង់ដឹងរឿងហ្នឹងទេសំខាន់ណាគេចង់ដឹងថាតើបាទគុណមកដល់ហ្នឹងអាចជួយអ្វីដល់ជីវភាពពួកគាត់តើអាចធ្វើអ្វីដើម្បីកែប្រែស្ថានភាពសេដ្ឋកិច្ចបច្ចុប្បន្នទូទាំងប្រទេសដែលកំពុងជួបទាំងស្ញាញគាត់ចង់ដឹងគាត់ចង់ដឹងថាតើនឹងបានអ្វីត្រឡប់ទៅវិញបងយើងទៅប្រទេសគេក្នុងនាមជាមេដឹកនាំយើងមិននិយាយថាមិនខលថាស្របច្បាប់ឬក៏មិនស្របច្បាប់ទេណាបងបាទបាទអូខេនាមជាមេដឹកនាំប្រចាំប្រទេសមួយតែកណាទៅដល់ប្រទេសគេបងគេមិនអាចធ្វើបាក់មុខគេមិនចេញមកទទួលទេគឺគេត្រូវទទួលអានឹងជាការងារកិច្ចការការទូតដំណាក់ដំណងគឺគេត្រូវទទួលតែជ្រើសច្រើនក៏ប៉ុន្តែអ្វីដែលសំខាន់នឹងតើគេទទួលនឹងគេបានជជែកវិភាសារឿងអ្វីជាមួយយើងហើយយើងបានផលចំណេញអ្វីខ្លះសម្រាប់ប្រទេសជាតិយើងត្រឡប់មកវិញមិនមែនតែគឺដើម្បីស្វែងរកតែភាពស្របច្បាប់ទេ
បាទគឺថាខំអនណាអូនេះបញ្ជាក់ថាគេទទួលស្គាល់ស្របច្បាប់ស្របច្បាប់ស្របច្បាប់ឬមិនស្របច្បាប់តើវាបានចំណេញការងារអ្វីដល់ប្រជាពលរដ្ឋអានេះជាចំណុចដែលយើងដែលប្រជាពលរដ្ឋក៏ចង់បានគាត់ចង់បានហ្នឹងគាត់កំពុងទទួលទុករបាក់វេទនីអំពីអភិបាលសេដ្ឋកិច្ចនិងផងវិបត្តិអត់មានការងារធ្វើនិងផងបាត់រោងចក្រមួយចំនួនធំត្រូវបាត់ធ្វើបន្តបន្តហ្នឹងអានេះគឺជាក្តីបារម្ភរបស់ប្រជាពលរដ្ឋអានេះដែលប្រជាពលរដ្ឋក៏ច
គេមានចំណេះដឹងមេរិកងងពិតប្រកបគេអត់យកបញ្ហាចឹងមកអួតមកចែកប្រជាពលរដ្ឋមកធ្ងោដើម្បីឲ្យប្រជាពលរដ្ឋអាណិតអានេះឲ្យចូលលក្ខណៈថាអាដ្រាម៉ាបាទបាទអាដ្រាម៉ាហ្នឹងហើយអង្គស្ដាយទេថាអួតរឿងកភើងចាប់ថាអួតអត់ដឹងគេថាបើអីណាណានឹងមកវាដូចសម្ដេចបងតាឡេបានលើកឡើងសម្ដេចសោកសៀតលើកឡើងនឹងជាការពិតណាប្រជាពលរដ្ឋនឹងគឺអត់ចង់ដឹងរឿងហ្នឹងទេឯងមកបើប៉ណ្ណឹងត្អូនតែហត់នឿយហើយមកគ្រាន់តែរឿងមកប្រជុំមកជួបគេធ្វើកិច្ចការងារមកអួតមកថារឿងណាអត់មានពេលស៊ីបាយស៊ីបាយលើយន្តហោះអីអីណាក៏ធ្វើយន្តហោះប្រហែលមកណាក៏គេស៊ីបាយលើយន្តហោះតែបើឯងចេះច្រមអត់ទៅច្រមអត់ទៅអីឯងអត់ទៅអាយចាំបាច់ទៅអូនទៅធ្ងោអីចុះហើយពេលហើយដេញប្រជាជនចេញពីពីតំបន់អង្គរហ្នឹងឯងដឹងថាប្រជាជនលំបាកប៉ុណ្ណាគេធ្ងោប៉ុណ្ណាគេជួយចាប់ប៉ុណ្ណាណាហើយគាត់ថាប៉ុណ្ណឹងហើយធ្ងោថាឯងលំបាកហើយហើយអត់ទេស៊ីបាយហើយអត់ទេច្រាំអត់កណ្ដាលធំហ្នឹងឯងអាកណ្ដាលធំហើយគោសបើមកមិនហើយគោអត់មានបើយើងនិយាយពីលទ្ធផលការងាររបស់ហ៊ុនម៉ាណែតរបស់ហ៊ុនសែននេះបាទយើងមិនបាច់អួតថាវាខំធ្វើការឯពួកអាខ្មោចនេះគ្មានធ្វើការឯងវាអង្គុយដេកចាំទឹកមើល Facebook នោះអាវាបញ្ជាឲ្យគេធ្វើឲ្យការងាររៀបចំណាញ់មិនវាមានអាអាលេខាវាមានអាដៃជើងមានអាអាបាយមានអាអីពួកអត់ទេធ្វើការអាមកបានគ្មានធ្វើការមានស្រួលជីវជនហោះមកជាមួយគ្នានឹងអាកាអីវាបន្ទុកវាមានប្រពន្ធវានឹងវាគ្មានខ្វល់អីទេអានេះមុខនេះវាមិនបាច់ចាំអួតខ្លួនឯណារបស់ហ្នឹងទេមិនវាមិនបាច់ជាជាប់អត់ទៅវាងប់ទៅអានឹងសយវាថាប្រពន្ធវាមកតាមវាសយអត់មានពេលទេវាសយវាបានថាស្អីនាងស្អីសាមញ្ញយកកាមេរ៉ាហ្នឹងហើយវាសូរប្រពន្ធមកតាមខ្ញុំកុំយកប្រពន្ធឲ្យមកតាមកុំឲ្យគួរប្រហែលស៊ីបាយជាជ្រមយើងវិញ្ញាណកាលឲ្យវានៅកាន់តំណែងមកតាមឲ្យវាមានពេទ្យអេកជាមួយក្នុងកាមេរ៉ានៅញូវយ៉កបាទវិញ្ញាណវាកាលនោះញ៉ាំហើយគាត់ទៅវិញទៅឡើងផ្កាយ2ឲ្យម្ចងកាមេរ៉ាឥឡូវឡើងផ្កាយ3អីគេឯណាអនុប្រធានកងពលលេខ70ទៀតណាតែងតាំងចងកាមេរ៉ាគាត់ទៅបានអេកជាមួយហ្នឹងបាទណាតែងតាំងនោះឡើងផ្កាយបីពីស្នាកងណាបើពិបាកចោះចេញទៅត្រង់ទៅពីស្នាកងយើងមិនបានទៅអូក៏ងោរឿងប៉ុណ្្នឹងអត់ស៊ីបាយទេអាណត្តិជាប្រវត្តិចំណាក់មកភាសានិយាយភាសាទៀតមិននិយាយថាម៉េចភាសាថ្មីឥឡូវច្បាស់គេហៅបឹកផ្កាយបីផ្កាយបីហ្នឹងបានផ្កាយបីដូចថាបឹកចេះអានោះភាសាអ្នកបច្ចេកជនបង្កើតថ្មីអាពាក្យបឹកហ្នឹងអ្នកបច្ចេកជនបង្កើតហើយក៏មកអួតហើយក៏មកអីហើយយំស្រែកអីអាពេលនេះអ្នកសកាខ្មែរអត់ទេអាតាមដានហើយទាំងទាំងអស់ហ្នឹងព្រោះអត់មានពួកឯងធ្វើស្អីស្អីទេអត់មាននេះទេគឺត្រូវយកមកបង្ហាញប្រជាពលរដ្ឋឲ្យបានដឹងទាំងអស់បាទរឿងការពិតវាទៅប្រទេសបារាំងជួបគេលឹងនេះវាយកអាម៉ាស់មុខខ្លួនវាទៅទៅឲ្យបារាំងមើលទេវាអាម៉ាស់មុខនៅអាមេរិកម្ដងហើយហើយវាទៅអាម៉ាស់មុខនៅប្រទេសបារាំងម្ដងទៀតយើងដឹងថាការដែលគ្រប់គ្រងបបពួកវារបស់ប្រជាជនខ្មែរទាំងអស់ហ្នឹងប្រទេសមហាអំណាចគេសិតដឹងហ្នឹងគេសិតដឹងប៉ុន្តែខ្ញុំវាគ្រាន់តែប្រទេសគេគ្រប់សិទ្ធិមនុស្សបាទគេគ្រប់សិទ្ធិមនុស្សគេប្រជាធិបតេយ្យគេដឹងថាពួកហ្នឹងគ្រប់គ្រងពួកផ្ដាច់ការមកទទួលសហគមន៍ហ្នឹងគេដឹងថាខុសមិនត្រឹមត្រូវប៉ុន្តែគេមិនអាចហោកគាត់បានជាសិទ្ធិសេរីភាពរបស់មនុស្សម្នាក់ម្នាក់របស់ប្រទេសគេបើសិនជាមានការគ្រប់គ្រងប្រកាច់ប្រកិនលឹងលឹងហេតុអីវាមហិទ្ធិបោះឆ្នោតសេរីយុត្តិធម៌ហេតុអីបានវារំលាយគណៈបកគេឥឡូវយើងសួរថាគម្រាមបាក់តាមប្រមាណថ្មីហ្នឹងវាគម្រាមមិនចង់រលីគេម្ដងទៀតអាហ្នឹងតើវាអួតថាវាជក់ឆ្នោតកន្លែងណាវាអត់មើលឃើញការជក់ឆ្នោតទេបាទវាបោកប្រាស់គេរហូតបាទវាចង់មកឲ្យស្មើមុខស្មើមាត់គេនៅលើឆាកអន្តរជាតិឥឡូវបោកប្រែពាក្យមឿនឲ្យរលីកម្មស្ដាប់ពីនេះនេះបងបិសាចឯងបោកប្រែបានតើពួកបិសាចឯងនិយាយរឿងបឿត្រូវតែបោកស្អីឲ្យគេរឿងបឿហ្នឹងនិយាយចំទៅយើងប្រែសម្ញមកថាបោកមិនដឹងថាហើយបាទអាហ្នឹងគឺភាសាការទូតយើងនិយាយចឹងទៅនេះឥឡូវយើងបកមកហ៊ុនម៉ាណែតនេះវិញបងបើនឹងភាសាការទូត
ấy ta cũng sốc xiết bên mưa ở bữa hôm bắt ấy rồi bắt đất ở lớn là cái đó thôi xin thưa chú vô cái nào mô giờ tôi hôn mình hết vì con từ dịp mai đã thông nào sọc bà răng ở đây là chắc mà chưa chơi bóng xin thưa chú chắc mà chưa là con mai đã thông ca đã sọc bà răng tôi tôi bố về đâu giờ như con mai nằm rít để thông ca nằm rít với ác khó là dục bài đã chú bộ năng tế sát đạp bộ này sát đạp tàu liên đài là chú cả tập bạc cách tôi tôi bố về đây là chắc cả phần nào bà răng nào ảm rít cứ Australia chắc đẳng bà xong cho biết tấu cứ nè đây là nisat đại từ riêng là sau kia nè để chụp cái tập cái đời sau biên bản rap thay chuyển ca ban mà riêng là sau cao nữa cứ đời sau ta ca đăng nom là bao viết đó hãy phụ năng tập tăng về pro phụ năng tập lập từ sau mai vĩnh là mấy ai có biết ca nghe thôi và mình chưa có biết cứ miệt bài hàng bàn tay bờ thả cô ca đời sau nấc cho mình chưa đấy bạn vì ở vô vì ở khoa vì được nào mình tham gia khoa vì vô việc đăng này bật là người tham mình chạm bạch từ từ thôi chẳng mà ờ còn là bọn nó lấy số bự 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 ấy nó cứ bao tài khoản là tài khoản sốt xiết ấy nó mau nó cứ tha tranh mà bông bạch sai tới lại nom vậy mà là nó tranh là vì sao mà thay thay mau ấy na thiết là nó che đang đập play play cái này bọn nó mà là tài khoản sốt xiết là nó cứ miên là hướng play play rồi và đấy là dễ hướng ở trong camera ấy giờ hai small nè cái này nâng ấy nâng cái bự អត់ពឹកទៅតែឡើយឥឡូវនឹងបាទឥឡូវយើងបន្តទៀតណាដែលហ៊ុនម៉ាណែតវាចង់ស្មើមុខស្មើមាត់គេនៅឆាកឬឆាកអន្តរជាតិមកនឹងដើម្បីឲ្យគេទទួលស្គាល់ភាពស្របច្បាប់របស់វាមកអឺរ៉ុបនឹងបាទប៉ុន្តែវានៅខាងក្នុងស្រុកនោះវាកាន់តែធ្វើទុកបុកម្នេញទៅដល់បពប្រឆាំងវាចង់រំលាយបពប្រឆាំងចង់រំលាយអីឲ្យវាបដិញប្រជាប្រដ្ឋចេញ ឯងក៏ប៉ុណ្្នឹងមកចង់ស្មើមុខស្មើមាត់មួយមកក្រុងឯងមកក្រុងដែលធ្វើគេរំលែកបាក់ប្រឆាំងចោលអញ្ចឹងទេហើយឯងក៏ប៉ុណ្្នឹងមកចង់ស្មើមុខស្មើមាត់មួយគេហើយអត់បានទេអត់មានមកស្មើមាត់ទេណាបាទមានវីដេអូមួយប្រហែល6នាទីចង់ចាប់ទេបាទវីដេអូខ្នាតតម្រង់ហ្នឹងមានមាននាទីនេះដែលខ្ញុំលើកយកមកនិយាយទៅរឿងលោកសំស្ទី ខ្ញុំលិខិតទៅមកក្រុងអីអីនោះវាមានដើមឲ្យលោកសំរាមស៊ីប៉ុណ្ណឹងណាដែលសារបស់វានឹងណាបាទអញ្ចឹងចាក់ហ្នឹងឬមួយក៏យើងអត់ទេបើថាបកស្រាយបានក៏ចាក់ចាក់បាទប្រហែលថ្ងៃនេះខ្ញុំឃើញមានអ្នកដែលខំចេញទៅយកមុខនេះពយល់ប្រធានាធិបតីបារាំងបើមុខវាមកមុខគាត់សរសេរលិខិតមួយយ៉ាងវែង ហើយកុំជួយការជុំបាញ់មកឲ្យមើលវាថានឹងប្រយ័ត្នជានេះទៅបីមកក្រុងចាញ់បោកគាត់មិនណែទេមុននឹងនយោបាយរដ្ឋប្រៃប្រធានាធិបតីនៃប្រទេសហួយជាពិសេសប្រទេសមហាអំណាចដូចបារាំងមុនធ្វើការសម្រេចចិត្តផ្ញើលិខិតកម្រិតខ្ពស់បំផុតអញ្ជើញប្រមុខរដ្ឋាភិបាលកម្ពុជានេះប្រមុខទស្សនកិច្ចបកណាឡើយសូមអញ្ជើញសម្តេចរាជរដ្ឋាភិបាលកម្ពុជាខ្ញុំប្រតិកម្មនឹងពាក្យថាប្រធានាធិបតីបារាំងដែលចេញលិខិតដែលខ្ពស់ផុតដែ
ប្រមុខដឹកនាំកម្ពុជាទឹកវាប្រមុខដឹកនាំពីកើតដែលគេជួយតាមខ្ញុំអហ៊ុនម៉ាណែតជាប្រមុខដឹកនាំប្រទេសកម្ពុជាប្រមុខដឹកនាំចាស់ពោះប៉ុន្តែច្បាប់រដ្ឋធម្មនុញ្ញយើងឃើញឃើញប្រមុខរដ្ឋឃើញនរោត្តមសីហមុនីតើប្រមុខរដ្ឋតែជាស្ដេចជាប្រមុខរដ្ឋតើវាជាស្អីវាជាប្រមុខរដ្ឋឬក៏វាអ្នកដែលឡើងតាមជាខោហើយវាតាំងខ្លួននេះជាប្រមុខរដ្ឋទៀតដល់ខ្លាំងទេណាវានិយាយដល់ទាំងលងីនឹងមិនដឹងថាវាតូននីតិវាជាស្អីផងណាវាតូននីតិវានៅណាបោះឆ្នោតទៅវាហើយវាបានបញ្ជាក់គេថាការដែលវាជាប់ឆ្នោតនឹងប្រជាជនប្រមាណភាគរយដែលបោះឲ្យវាគេសន្លឹកឆ្នោតនឹងគេអូវវាទៅអ្នកឈោះឈោះជាទីនាយករដ្ឋត្រីប៉ុន្តែបើជាប់ទៅអូវវាអ្នកលើកឲ្យវាទៅហើយវាគួរព្រៃថាវាអត់ចេះខ្មាស់គេដល់កន្លែងហ្នឹងខ្ញុំស្ងល់មែនទេតានេះអឺមកក្រាស់មែនទេណានេះពូជនឹងមកក្រាស់មែនមកអត់មានការជាខ្មាស់នៅការទទួលយកគេហៅថាអឺអត្តពលអួតតែខ្លួនឯងតែមេដឹកនាំហ្នឹងវាទទួលយកបានលឿនណានេះវាអត់ចេះខ្មាស់គេមែនទេបាទអឺដល់ហើយវាគេប្រទេសមកពិភពលោកគេដឹងទាំងអស់ហ្នឹងហើយប្រជាជនប្រជាពលរដ្ឋអីក្នុងស្រុកអីនឹងដឹងប៉ុន្តែវាបោកបានតែអ្នកគាំទ្រមួយចំនួនរបស់ពួកវាទេគាំទ្រដើម្បីបានផលប្រយោជន៍លើការរាជានឹងវាបោកបានពួកនឹងបានប៉ុណ្្នឹងទេប្រជាពលរដ្ឋគេដឹងណាពីដែលហ៊ុនម៉ាណែតនឹងវាទៅអួតរឿងស្អីស្អីនឹងក្នុងបាទគ្រប់វេទិកាទាំងអស់ហ្នឹងហើយសាររបស់វាគឺទៅកន្លែងណាមិនខុសផ្នែកទេមិនថាទៅជប៉ុនទៅអាមេរិកទៅបារាំងគឺវាដដែលដដែលហ្នឹងអាភាសាអួតភាសាបោកភាសាតាក់មួយហ្នឹងគឺវាដដែលដដែលហ្នឹងវាប្រើដដែលដដែលហ្នឹងអត់មានអីផ្លៃទេអត់ណាតែយើងឃើញណាឥឡូវហ្នឹងរឿងមកនេះថាដែលវាបាននិយាយមិនមិនហ្នឹងណាបាទគឺមានប៉ុណ្្នឹងខ្ញុំសំណាច់ទៅលេមានអ្វីប្រតិកម្ម
បន្ថែមទៅនឹងខ្ញុំខ្ញុំឆ្ងល់ចេះបងព្រោះពួកនេះវាចូលចិត្តធ្វើអីវាអួតចូលចិត្តអួតណាអើខ្ញុំឆ្ងល់ថានិយាយថាប្រមុខដឹកនាំមួយគេអញ្ជើញចង់ដឹងថាតើហេតុអីក៏ពួកនឹងអត់មានបង្ខំហើយលិខិតដែលគេអញ្ជើញហ្នឹងហើយលិខិតដែលថាប្រធានធិបតីប្រាំងនឹងបានអញ្ជើញមិនដឹងជាយើងទៅសុំគេជួបឬមួយក៏ទៅតាមរយៈអីអាហ្នឹងខ្ញុំអត់ច្បាស់ប៉ុន្តែពួកនឹងចូលចិត្តអួតណាបើសិនជាបានប្រធានធិបតីប្រាំងមកក្រុងពិតជាអញ្ជើញជាផ្លូវការមែនណាខ្ញុំថាពួកនឹងយកលិខិតនឹងទៅបង្ខំពេញអា Fresh New ពេញអាអង្គប្រុសកបាចពេញអីហ្នឹងពួកនឹងមកយកទៅបង្ខំផ្អើលពេញហ្នឹងអ្នកបង្ខំមុនគេគឺហ៊ុនសែនមិនមែនអង្គប្រុសកបាចទេបាទគឺហ៊ុនសែននឹងចូលចិត្តបង្ខំមុនគេបាទដោយសំបីថារឿងផ្សាយប៉ាណូខ្លាយៗថាកាត់តនៅ YouTube 10 ដុល្លារណាហ៊ុនសែនអ្នកបង្ខំមុនគេបាទហ៊ុនសែនអ្នកបង្ខំមុនគេយ៉ារឿងហ្នឹងនៅស្រុកបារាំងអត់មានតែផ្ទាំងប៉ាណូហ្នឹងឯងអត់មានបាទអត់មាននៅប៉ារីសអត់មានខ្ញុំនិយាយអត់ហ៊ានមែនអត់មានទេមានប៉ុន្តែលេងហ៊ានប៉ុន្តែអត់មានអត់មានខ្មែរណាធ្វើការជួចចាក់អស់អូអត់មានអត់មានជួចខ្មែរទេនៅក៏មានខ្មែរធ្វើការប៉ារីសទៅជួចចាក់អស់ជាសង្គ្រាមស្វាកានមិននេះអាហ្នឹងនៅសុខផៃតាអត់អាហ្នឹងមកជាមួយអត់អាមកនិយាយរឿងមិនមកមិនអាហ្នឹងយួរកតាបអាហ្នឹងកាន់ដូសជាអាសូណារ៉ូអាហ្នឹងស្ពីកតាបអាមួយស្ពីកតាបអាមួយស្ពីស្បែកជើងស្ពីយើងយួរអាលីយួរអីហ្នឹងខ្ញុំខ្មាស់គេបើយើងមនុស្សក្បាលកាចាស់រៀនចេះដឹងនៅប្រទេសមហាអំណាចហើយយើងទៅបម្រើជនផ្ដាច់ការយួរកតាបគេមកតាមអាក្មេងជំនាន់ក្រោយបន្តជុកលេងពីក្បាលអញ្ចឹងហើយយើងអួតអួតនៅសល់គេទៀតយកខ្វះគេមែនតែខ្ញុំសង្កេតចូលនិវត្តទៅបាទអញ្ចឹងមនចំទីអញ្ចឹងឆ្កែវិញគាត់បើជាងទៅដើរតាមពួកជនប្រជាហ្នឹងបាទគ្នាវាអត់ជំរឹះអញ្ចឹងទៅណាសម្ដេចរាមាវាពួកហ្នឹងវាអត់មានពីពួកគ្នាវាដដែលហ្នឹងបើសិនជារឿងខ្មែរមានអដមកតិខ្មែរស្រឡាញ់ទឹកដីស្រឡាញ់ប្រទេសយើងអត់ទៅយួរកតាបឲ្យវាទេប៉ុន្តែអានេះយួនគ្នាវាហ្នឹងវាធ្វើវាជួយគ្នាវាហ្នឹងយើងទៅថាម៉េចបាទតែផែនការជាមួយគ្នារបស់វាដដែលហ្នឹងដូចអាសូណារ៉ូដូចអាសង់ក្នុងស្រុកអានស្អីនេះបាទរបស់វាមានឈាមជ័រជាខ្មែរវាស្រឡាញ់ខ្មែរមិនទៅយួរកតាមិនទៅធ្វើមហាថ្លឹកឲ្យអាខ្នែតហ្នឹងទេប៉ុន្តែអានេះករណីនេះពួកវាអំបោវាពូជវាតែមួយទេបាទអញ្ចឹងមិនមានអីចម្លែកទេបាទមិនមានអីចម្លែកទេពួកអស់នេះបាទវាអត់មានគិតថារឿងធ្វើយ៉ាងម៉េចឲ្យប្រទេសខ្មែរឲ្យប្រទេសជាតិរីកចម្រើនស្អីទេអត់មានទេអានេះបាទបាទសុំសុំជើញសម្ដេចដាលេអុយមានអ្វីបន្ថែមទៀតឬយើងខ្ញុំគិតថាប្រងស្វតិនក៏ជាមិនមែនជីអានឹងបើនិយាយថាហៅវាអាសង់ប្រងបេកបើបានត្រឹមទៅនិយាយចំទៅបេកបើបាទអាចង់ប្រងស្វតាំងបេកបើនិយាយក៏បេកក៏បើដូចអាសូណារ៉ូអីបណ្ឌិតវាស្អីហ្នឹងនិយាយមកស្ដាប់មិនបានបេកបើបេកបើដូចតែគ្នាហ្នឹងខ្ញុំចង់ប្រាប់ថាដោយសារតែនៅប្រាំងមិនមានកូនខ្មែរធ្វើការនៅក្រុមហ៊ុនប៉ាណូអញ្ចឹងសម្ដេចបវរធិបតីអត់បានដាក់រូបនៅក្នុងប៉ាណូដោយការទៅទីក្រុងញូវយ៉កទេបាទប៉ុន្តែខ្ញុំចង់ជម្រាបប្រាប់ថាជើងនេះគឺសម្ដេចធិបតីបានកើនចំនួន10000គីឡូម៉ែត្រទៀតហើយបាទមកលើកមកទៀតហើយក៏មកនៅលទ្ធផលស្ពីទៀតហើយមកលើកនេះគឺថាបាន10000គីឡូម៉ែត្រលទ្ធផលទៅវិញស្ពីអត់មានអីទេហើយសិតទៅជួបសិតអីណាតំណាងអីណាក្រុមហ៊ុនដែលមានមកលៀនក្រុមហ៊ុនជាសមាជិកអីណាគឺបោកអត់មានអីទេបោកបាទអញ្ចឹងណៃទៀតមានអ្វីថែមចាំខ្ញុំអត់មានខ្ញុំចង់ថាមកការយុវបោកហ្នឹងបាទសម្រាប់ខ្ញុំវិញខ្ញុំអត់សុំធ្វើការយុវកបោកឲ្យហ៊ុនម៉ាណែតខ្ញុំយុវកបោកប្រពន្ធហ៊ុនម៉ាណែតយាយយកកបោកឲ្យប្រពន្ធហ៊ុនម៉ាណែតមានក្រែមមានក្រែមមានសៅអាហ្នឹងមានក្រែមមានសៅម៉ាណែតកុំទៅយួរឲ្យប្រអើយកុំទៅយួរឲ្យពួកគេហ្នឹងបាទអញ្ចឹងហ្នឹងហើយឥឡូវយើងចាក់សេរីហ៊ុនម៉ាណែតបន្តទៀតណាយើងបកស្រាយបន្ថែមទៀតយើងនៅទីកាលិកទៅមកក្រុងហ្នឹងមិនមែនតែនេះទេវាមិនមែនជារឿងមួយដែលថាគាត់ជាអ្នកក្នុងយ៉ាងណាយ៉ាងណីទេតាមកាត់នោះណាបាទមិនមែនថាអីមកលោកមកក្រុងប្រជាចាញ់បោកហ៊ុនម៉ាណែតអីទេអត់នេះគឺថាវាមួយបកាមួយបើដែលវាម៉ូតូថែមទៀតវាចង់នេះណាកាន់មកលោកសំរស៊ីណាបាទអញ្ចឹងសម្ដេចតលេសបាទដែលនិយាយថាលោកសំរស៊ីកុំឲ្យមកក្រុងចាញ់បោកហ៊ុនម៉ាណែតណាបាទគឺជាលិខិតរបស់បងប្អូនខ្មែរយើងនៅអឺរ៉ុបហើយនៅបារាំងជាពិសេសបាទមិនមែនជាលិខិតរបស់នេះគឺជាញាត់រួមណាជាញាត់រួមបាទហើយការសរសេរហ្នឹងគឺយើងចង់បង្ហាញអំពីគោលនយោបាយដែលមិនច្បាស់លាស់ហើយនឹងមិនដើរស្របតាមប្រជាធិបតេយ្យហើយប្រទេសបារាំងហ្នឹងគឺជាភាគីមួយសំខាន់ណាស់នៅក្នុងការចុះហត្ថលេខាឬកិច្ចព្រមព្រៀងទីក្រុងប៉ារីសគឺនៅទីក្រុងប៉ារីសតែម្ដងបាទហើយឲ្យច្បាស់ថាហ៊ុនម៉ាណែតនេះមិនមែនឡើង
คลายเตยในยุโรปมันไตรสลบตามสมาร์ตในดาวมรดกกระทรวงติกรอบที่บ้าจะแทนที่ในสารบางคนมาได้ไปจองเวลาตามประตูเวลามันเถื่อนมาในยุโรปปัญหาดังเราเวลาจับบ่ายบ้าเวลาที่ยุโรปไตรโดยมีการบอชนาทันเตอร์บ่ายกี่อเมริกันเนี่ยปัญหานี้คือจะรักเวียนยุ่งยงแบบใหม่บ้างยังไงนี่นับเป็นอะไรยังไม่นำนายเป็นยังเจ้าบอกยุ่งยงไปอย่างไรยุ่งยงอ่ะบ้าอันนี้คือจะซาร่วมหรือเปล่าปจิบรอดทำไมเนี่ยปจิตาปไตยเด้มันแมนจะซาบอลุกซอมนั่นสิเบอร์ปจุบันจะซานั่นคือท่าก็มาประเทศในสภาในบางจังเบาคนมาได้นั่นก็เวียนมันจะการขอบได้จะการมวยตรำตรึงได้วิปรู้หาเรื่องได้เวียเบาเวียอุดเวียท่าเวียกรุบและที่ปจิตาปไตยเวียบอชนาสไลตรำตรึงไอ้อย่างนั้นเวียวิจิการเวียอุดแล้วเวียเบาปลาตรำตรึงใช่ป่ะอันนั้นคือมันเข้าเตะป่ะแต่เวทาเวียกรุบสติมันนุ่นในขนมประเทศไอ้ยังจังคือซาได้บอลปุ๊บปจิบรอดปราบตั้งมากรองนั่นคือมันเข้าเตะวิจิการตรำตรึงนะป่ะให้ได้เวียทางอันวัดใกล้กรองเรียนกรองป่านี้นั่นคือเวียกับเขาเตะกับเขามากรองกับเขาไอ้เตะจังคือป่ะได้ทางมันเอาใจเบาเวียนั่นคือวิจิการตรำตรึงแบบพวกเวียเบาเบาเวียเบาอุดมาอุดป่ะจังมันเข้าเตะป่ะเรื่องได้ลิขิตบอลบอลโอนยังมาเสียตั้งมากรองนั้นบ่าจิตจิตการมวยตรำตรึงยังไอ้กับเพียบไอ้เวียได้เจงเมาปฏิกรรมนี่บ่าเวียปฏิกรรมเมาเรื่องลูกซ้อมหนังสีเวียดาวชาเวียมีการเพลิดเพลินก่อนแต่ลืมชั่วโมงก่อนแต่ลืมท่าลูกซ้อมหนังสีเวียบานมาชวนตึกในประดังนี่วิจังแหลกหายวิจังไปประหารแต่เลยรู้กอดผมบักไปเชื่อไปเพียบกอดแต่ประดังนี่ปัญญาการได้เวียทัวร์นึงเวียอัดในเตะการแต่ไปเชื่อไปเพียบลูกซ้อมการแต่กู้แต่ได้ใช้ปู่เวียการแต่ไปได้เหมือนลวดเรียงรอไทยแต่ได้ที่มาวันไงนี่ปู่เวียตรอมปู่เวียสมอยประทราบอัตโนมัติลูกซ้อมหนังสีกรุ๊ปวอนเวียนหรือเปล่าปู่เวียยังเคยไงคนไทยมีสดมันคลายเพลิงที่อำเภอละอ้อเนื่องแต่เมียนการความโตที่ระดับยังคืออาจจะโปรลุกซ้อมอย่างนี้เนยเลยชาเชียร์อันตรายเชียร์ไปแซ่บไปเชียร์โปรรอดในขนมปังเต้เหมือนแม่ไอเลียนเหมือนแม่แผลมเลียนเต้คือไปเชียร์โปรรอดในขนมปังเต้